បាទសួស្តីអ្នកនរគ្នាសូមស្វាគមន៍មកកាន់ Channel KK Candy 2បាទថ្ងៃនេះខ្ញុំមក review បាទម៉ូតូលេងបាទ Pro Singho បាទនៅសកលលូនហ្នឹងហើយឥឡូវយើងទៅមើលអ្នកនរគ្នាម៉ូតូគាត់បាទ I've been reading books of old the legends and the myths Achilles and his gold Hercules and his gifts Spider-Man's control and Batman with his fists and clearly I don't see myself upon that list but she said where'd you wanna go how much you wanna risk I'm not looking for somebody with some superhuman gifts some superhero some fairy tale bliss just something I can turn to somebody I can kiss I want something just like this ហ្នឹងហើយឥឡូវយើងឃើញអ្នកនាងគឺម៉ូតូគាត់គឺតែងស្អាតមែនទែនបាទឥឡូវប្រូស៊ីងហូឥឡូវយើងចាប់ដើមយកពីខាងណាមកមុនពីក្រោយទៅមុនបងនឹងក្រោយមុនយើងមើលលេងអីមុនអឺនេះតម្លៃម៉ានដែរ1100បាទ1100លុយបាទអូខេស្អាតទិញបានឆ្នាំអី2ឆ្នាំហើយអូខេ2ឆ្នាំហើយឃើញថាវានៅស្អាតដដែលបាទគឺល្អដែរណែបាទអនេះអានេះហើយគេអានឹងសុំផ្លាក់លេខអូខេសុំផ្លាក់លេខទិញតម្លៃម៉ានដែរតម្លៃ350លុយបាទ350នេះផ្លាក់លេខរបស់គាត់អូខេឥឡូវយើងមកមើលសួរអស់អាចអស់នោមអើយតាមនេះតម្លៃម៉ាន15បាទ15បាទបាទទិញណាបិទស្កុតអូបិទក្រែងជាងបិទស្កុតណាបាទអូខេតមកទៀតប៊ូមប៊ូម1000លុយបាទប៊ូមនេះ1000លុយបាទណាបាទមកគូនេះបាទអានេះ brand នេះគេដែរអត់ឃើញលុបអសរយូរភ្លេចអូខេឥឡូវយើងមកមើលឈុតច ivac ឈុតច ivac ហ្នឹងហើយញងច ivac នេះបាទឈុតហ្នឹងប៉ុន្មានដែរ750លុយបាទ750អូខេ750មានអីខ្លះមានមញងហើយនឹងច ivac ហ្នឹងមញងមុខមញងក្រោយហើយច ivac អូខេមាន3ហ្នឹងនេះបាទហើយមកមើលសាក់ស៊ីសាក់ស៊ី2500លុយបាទ2500លុយបាទនៅនេះគឺទិញជាលុយបាត់ទាំងអស់ណែបាទអូខេហើយម៉ានឆ្នាំហើយសាក់ស៊ីនេះសាក់ស៊ីនឹង2ឆ្នាំហើយហ្នឹងហើយអូខេឥឡូវយើងមកមើលកង់អាហ្នឹងគេហៅអីគេកង់កង់ថេថេបាទខ្មែរយើងគេហៅកម្មត្រាក់បាទមែនអត់បាទហ្នឹងហើយអូខេហ្នឹងមួយឈុតហ្នឹងម៉ានទាំងមុខទាំងក្រោយមួយឈុតទាំងមុខទាំងក្រោយចង់ផ្លេចដែរនេះយូរហើយប្រហែលទៅអូខេកុំឲ្យ brand friend យើងចាំយូរបាទ1500ទាំងដុំបាទអត់បើទាំងមុខក្រោយប្រហែល3000បាទអូខេ3000បាទណាទាំងមុខទាំងក្រោយនេះមុខអ្នកនរគ្នាបានឃើញចឹងបាទឥឡូវយើងមកមើលនេះតម្លៃម៉ានអានេះតម្លៃ45បាទ145បាទទាំងមុខទាំងមកគូអូខេមកគូណាអូឥឡូវយើងមកមើលតែមតែមួយឈុតតម្លៃប៉ុន្មាន300លុយបាទ300លុយបាទណាបាទចឹងនេះអាហ្នឹង50បាទអូខេ50បាទចុះតែមនេះតែមហ្នឹងក៏50ដូចមែនជាប់ជាមួយនឹងអត់ទេបិទតែបិទអូខេអានេះបិទដែរបាទអូស្ទះខ្ញុំបិទ
ហើយចតុលតែងផ្សេងគ្នាឬក៏ចេញតែងជាដុំតុលនេះតម្លៃប៉ុន្មានដែរចតុលតម្លៃ500បាត500បាតស្អាតហ្នឹងនេះយូរដែរនេះ2ឆ្នាំជាងហើយ2ឆ្នាំជាងហើយអូខេចង់បាត់ពណ៌អស់ហើយចោះចតុលកដាលចតុលកដាល1500បាត1500អូខេឥឡូវយើងមកមើលចង្កឹះលេខចង្កឹះលេខប៉ុន្មានដែរ350 350បាទថ្លៃថ្លៃមែនទែនបាទអានេះខ្ចៅឬក៏យើងចៅស្រោបអូចៅស្រោបអានេះសឹកលឿនណាបាទសឹកលឿនមិនថាយើងទិញឈុតរបស់វាគឺងាយសឹកទេបាទអូខេអីអានេះតាមនេះតាមគេតាមបិទលេហ្នឹងតម្លៃប៉ុន្មានដែរ10បាត10បាទអូខេតាមតាមតូបនំតូបនំតូបតោអូខេអានេះតម្លៃប៉ុន្មានដែរតាមឆ្លាមនេះតាមឆ្លាមហ្នឹង300ដែរ300ដែរបាទបិទផែជាប៉ុន្មានខែប៉ុន្មានឆ្នាំហីយូរហើយមួយឆ្នាំកន្លះហើយអូហូអេចុះអានេះបាត់ដែរមែនអត់បាត់អូខេបាត់ចាដុំនេះដុំនឹងតម្លៃ250លុយអានេះថៃគេហៅកាន់លំនេះបាទខ្មែរយើងប្រហែលជាហៅខ្មែរយើងការពៀដួលបាទការពៀដួលការពៀមកដួលបកត្រង់ត្រង់អញ្ចឹងបាទអូខេចានេះនេះ15បាទអូខេ15បាទអានេះគេហៅអីគេឲ្យគេឲ្យតងុយអូខេអូខេអានេះកន្ត្រកនេះតម្លៃ350លុយបាន350លុយបានអូខេអូមិញប្រាប់បងថាទៅដូរថ្មីឥឡូវយកដូរនេះបងជីបងជីយកទៅដាក់នេះវិញណាសោកដាក់លេសិនអត់បានដូរឯងស្អែកបងស្រីឬក៏បងប្រុសបងស្រីជីដួលអស់ហើយខូចអស់ហើយអូបាទយើងកាន់ខ្លួនឯងអត់ដួលទេណាអត់ដែរដួលខាងខ្លួនឯងទៅជាបងស្រីកាន់ទៅជាដួលវិញបាទតិចតែអូខេឥឡូវខ្ចៅអត់នេះអានេះមួយឈុតវាទាំងអស់ហ្នឹងមែនអត់បាទមួយឈុតហ្នឹងមិនអាអាស្រោបហ្នឹងកាទិញ80លុយបាទអូ80លុយបាទណាបាទអូខេម៉ូតូនេះដើមប្រហែលជាពណ៌ក្រហមមែនអត់ក្រហមក្រហមប្រាក់អូខេនេះឆ្លាមនេះមកគូយើងបាទហើយហើយតែមតែមនេះហើយហើយអាហ្នឹងអូនេះឈុតរបស់វាមែនអត់អូខេឥឡូវយើងមកមើលហើយហើយ550លុយបាទ550អូគាត់ចោះហ្មងបាទចោះចោះតិចអស់ហើយតិចហើយដើម្បីលេងបាទដាក់ស្លាយម៉ូតូឥឡូវយើងមកមើលប្រាំងប្រាំងកាទិញ550លុយបាទប្រាំង7ពណ៌550អូខេបូកនិយាយទៅបូកទៅដល់ថ្លៃយើងម៉ូតូខ្ញុំអាហ្នឹង550លុយបាទដែរអូខេតាត់550ដែរនេះបាទអូខេឥឡូវយើងនៅមានគិតនេះស្ទះស៊ីម៉ាំង1500ស្ទះស៊ីម៉ាំងស៊ីម៉ាំងហើយស្ទះអូទាំងស៊ីម៉ាំងនិងស្ទះបាទអូទិញមកចំណេញស៊ីម៉ាំងនេះលើធម្មតាទេធម្មតាអត់លើស្ទះអូខេឥឡូវយើងមកមើលផ្នែកខាងលើអត់មានអីទៀតទេណាអត់មានអីទេតែមិនលេងទេបងជីអូខេអូខេឲ្យបងស្រីជីបាទហើយមាន Facebook បងស្រីអត់មិនមកអាចយកមកដាក់លីង description បាទដាក់ដើម្បីឲ្យប្រូប្រូតាមញ៉ែអញ្ចឹងណាអូខេហ្នឹងហើយបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងថាបងស្រីគាត់មិនមុខមាត់មិនមកចាំខ្ញុំដាក់ link description នៅក្នុងក្រោមវីដេអូហ្នឹងបាទហើយអ្នកទាំងអស់គ្នាឆែករមមើលទៅញ៉ែបានបានញ៉ែបានក៏អត់ទៅអំបិលអូ no អូខេនេះបងប្រុសបាទនេះបងប្រុស hello hello អូខេហ្នឹងហើយហើយអូខេហ្នឹងហើយអ្នកទាំងអស់គ្នាសម្រាប់វីដេអូនេះដូចជាមានប៉ុណ្ណឹងឯងហ្នឹងហើយគាត់រៀបរាប់អស់ឡូវមិញថានៅកន្លែងណាទៀតមិញ
នៅឡើយណាទៀតអូខេយើងមកមើលបងប្អូននេះអូនេះឃើញហ្នឹងបាទតម្លៃម៉ាន់ណាអូនតម្លៃ250លុយបាតអូខេហើយមានឡើយណាទៀតអូននេះចាឲ្យមើលស្គាល់ទេ500ណាណាមានអាដែកប្រាងទាញនេះអស់គ្នាមើលហ្នឹងគាត់ជិះដោ3ដងហើយហ្នឹងឯងដោ3ដងហើយ550បាតណាបាទអូខេមានលញ្ញាទៀតអត់ដូចជាអស់ហើយអូខេហ្នឹងហើយអ្នកនរអស់គ្នាសម្រាប់វីដេអូថ្ងៃនេះគឺមានប៉ុណ្ណឹងឯងហើយគឺអស់ហើយដូចអ្នកនរអស់គ្នាបានឃើញអញ្ចឹងតម្លៃមួយមួយដែលគាត់បានបង្ហាញគឺជាតម្លៃពិតបាទព្រួយគាត់លេង2ឆ្នាំហើយម៉ូតូនេះបាទហើយអញ្ចឹងសម្ប័យតាវាក៏យើងដោពណ៌តិចដែរប៉ុណ្ណឹងឯងបើថាម៉ូតូខ្ញុំនេះទើបតែងមកដែរទេទើបតែងមករៀបលេងផ្ដើមចេញពីម៉ូតូកញ្ចាស់បានឥឡូវម៉ាស៊ីននៅតែកញ្ចាស់ដដែលហ្នឹងហើយហើយគាត់ណាអាវរៀងថ្មីតិចតែប៉ុណ្ណឹងឯងបើម៉ូតូវិញធាក់ទៅស្ដាប់ម្បាក់វេទនាស្ដាប់មែនទែនโอเคនឹងឯអ្នកនរគ្នាសម្រាប់អ្នកទើបតែចូលមើលថ្មីបាទដែលមិនទាន់បាន Subscribe គឺកុំភ្លេច Subscribe មួយផងបាទដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំបាទក្រោយអរគុណបាយបាយ Clearly I don't see myself upon that list But she said where'd you wanna go? How much you wanna risk? I'm not looking for somebody with some superhuman gift Some superhero, some fairy tale bliss Just something I can turn to, somebody I can kiss I want something just like this มันสรอลัญยืนยืนชกูดแต่เองแต่เองเกมันบานหูหายยืนห่วงหายเกคลั่งเลยเกรบยืนธรรมดาเองต้องเกมนุษย์ปิเสลุงไอคลั่งอย่างนี้สู้ท่าชื่อจับได้เต้